អីយ៉ាស្ងាត់ស្ងាត់វណ្ដានាំគូស្នេហ៍បណ្ដោចិត្តទៅជួបចាស់ទុំទាំងទឹកមុខញញឹមក្នុងពិធីមង្គលមួយនេះព្រមិត្តប្រកាសជាបានដឹងហើយមែនទេតារាចម្រៀងរ៉េបវ័យក្មេងវណ្ដាដែលកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់បងប្អូនទាំងនៅក្នុងស្រុកក៏ដូចជានៅក្រៅស្រុកតាមរយៈទេពកោសលនៃការតែងនិពន្ធបទចម្រៀងថ្មីៗនិងពីរូបរស់របស់លោកស្រូបបាននៃការតាក់ទាញយ៉ាងខ្លាំងពីសំណាក់មហាជនទាំងក្មេងទាំងចាស់ហើយក្នុងនោះបទដែលទទួលបានការពេញនិយមជាងគេគឺបទសង្គ្រាមស្គាល់ស្នេហ៍ដែលបទនេះទទួលបានការស្ដាប់ច្រើនណាស់កំឡុងពេលចូលឆ្នាំថ្មីប្រពៃណីខ្មែរកាលពីកន្លងទៅថ្មីៗនេះដែលឡាយកាលពីថ្ងៃទី15ខែមេសាឆ្នាំ2024ផ្សល់មិញនេះមកជួបអ្នកលេងបណ្ដាញសង្គមពិតជាមានការភ្ញាក់ផ្អើលជាពិសេសអ្នកគាំទ្រតារាចម្រៀងរ៉េបវ៉ាន់ដាច្បាស់ជាបានដឹងហើយថាថ្ងៃនេះគឺជាថ្ងៃរៀបការរបស់បងប្រុសបង្ការរបស់លោកគឺអតីតតារាចម្រៀងរ៉េបវ៉ាន់ឌីយ៉ាងណាមិញនៅព្រឹកហើយចំនួននៃពិធីមង្គលការរបស់លោកវ៉ាន់ឌីនិងភរិយាគេឃើញលោកវ៉ាន់ដាដឹកដៃគូស្នេហ៍សំណប់ចិត្តគឺកញ្ញាឡូរិនចូលរួមពិធីពិសេសរបស់បងប្រុសយ៉ាងត្រសងប្រកបដោយទឹកមុខញញឹមញញែមរីករាយក្នុងឈុតសម្លៀកបំពាក់បែបប្រពៃណីមើលទៅពិតជាស្រស់សោភានិងស្រស់សង្ហារំទុំប្លែកជាងសពមួយដងហើយបើក្រឡេកមកមើលទិដ្ឋភាពនៃពិធីជប់លៀងពេលល្ងាចវិញក៏ឃើញមានវត្តមានរបស់កម្ពូលតារាចម្រៀងរ៉េបរូបនេះចូលរួមជាមួយនឹងគូស្នេហ៍របស់កញ្ញាឡូរិនដែរព្រមទាំងបានណែនាំឲ្យជួបចាស់ទុំទៀតផងចំណែកចាស់ទុំក៏ហាក់ញញឹមពេញចិត្តទៅនឹងស្រីតូចច្រឡឹងរូបនេះផងដែរបាទនេះជាពោរអត្តបទព័ត៌មាននេះដែរសូមបញ្ចប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្តបទព័ត៌មានថ្មីមួយទៀតដែលនិយាយអំពីព្រីមលីសារំលឹករឿងហួសចិត្តមួយដែលនាងធ្លាប់ជួបក្នុងសង្គមសិល្បៈតារាសម្ដែងនឹងបង្ហាញម៉ូដព្រីមលីសាបានរំលឹករឿងហួសចិត្តមួយដែលនាងបានជួបក្នុងសង្គមសិល្បៈកាលពីពេលកន្លងមកខណៈពេលដែលរឿងនេះហាក់ធ្វើឲ្យនាងមានការឆ្អាតចិត្តខ្លាំងសម្រាប់អាជីពមួយនេះរឿងដែលហួសចិត្តនោះគឺការមិនឲ្យតម្លៃនាងពីក្រុមការងារមួយចំនួនបើទោះបីជានាងបានគោរពពេលវេលាមានការយឺតយ៉ាវសម្រាប់បំពេញការងារក្នុងពេលដែរមានអ្នកសិល្បៈខ្លះមិនគោរពពេលវេលាល្អតែបែរជាទទួលបានការឲ្យតម្លៃទៅវិញព្រីមលីសាបានមហោសាតាមបណ្ដាញសង្គមថាតែងតែឲ្យតម្លៃការងារនិងគោរពពេលវេលាសឹកចិត្តទៅមុនម៉ោងមិនចង់ឲ្យក្រុមការងាររង់ចាំយើងគេណាត់យើងម៉ោង8ឲ្យទៅដល់កន្លែងយើងទៅដល់មុនតាំងពីម៉ោង6ព្រឹកតែបែរជាមិនទទួលបានការឲ្យតម្លៃពីក្រុមការងារនាងបានបញ្ជាក់ថាសម្រាប់តារាមួយចំនួនតូចដែលទៅយឺតគេណាត់ម៉ោង8ព្រឹកទៅដល់ម៉ោង10ព្រឹកតែបែរជាទទួលបានតម្លៃពីក្រុមការងារទៅវិញហាហាជូបឆ្អែតឆ្អន់ហើយនៅក្នុងវិថីសិល្បៈនោះជាការកត់សម្គាល់តារាសម្ដែងព្រីមលីសាចាប់ដើមប្រឡូកក្នុងអាជីពសិល្បៈពេញដៃឡើងវិញចាប់តាំងពីអំឡុងចុងឆ្នាំ2023បន្ទាប់ពីបាត់មុខមួយរយៈធំដោយសារតែគ្រោះថ្នាក់បាក់ជើងខណៈពេលចេញមុខលើកនេះលីសាផ្ដោតខ្លាំងលើការងារ fashion និងការងារសម្ដែងកំពុងត្រូវបានការតាក់ទើងមកបណ្ដើព្រីមលីសាបានបញ្ជាក់ចំហថានាងនឹងពង្រឹងវិស័យដើរម៉ូដឬ fashion ច្រើនជាងការងារដទៃទៀតដោយការឈើលើគោលចំហថាសម្រាប់រូបនាងពាក្យថាប្រឡូកក្នុងវិស័យ fashion មិនមែនត្រឹមតែពាក្យធ្វើឲ្យអ្នកទាំងអស់គ្នាមើលមកនាងថាជាមនុស្សពូកែលើវិស័យ fashion ទេក៏ប៉ុន្តែវាសុទ្ធតែជាការស្វែងយល់និងការស្រឡាញ់ដែលនាងខំព្យាយាមធ្វើឲ្យគេឯងយល់កាន់តែច្បាស់លើវិស័យមួយនេះតារាសម្ដែងព្រីមលីសាបានបង្ហាញគំនិតជំវិញវិស័យម៉ូដនៅក្នុងប្រទេសកម្ពុជាដែលគេហៅថា fashion ដែលនាងតែងតែស្លៀកសម្លៀកបំពាក់ brand sexy បែបផ្លាច់ភ្នែករហូតជាប់ឈ្មោះថាជាតារាសម្ដែងស្រីកម្ពុជាដែលលេងខ្លួន sexy ខ្លាំងបំផុតទៀតផងព្រីមលីសាជាតារាសម្ដែងមួយរូបដែលលេង style សម្លៀកបំពាក់បែប fashion ជាពិសេសបង្ហាញដើមទ្រូងស្ទើរតែគ្រប់សន្លឹករូបភាពដែលនៅលើបណ្ដាញសង្គម
បាទចំពោះអត្ថបទព័ត៌មានទាំងពីរនេះដែរសូមចាប់តែប៉ុណ្ណេះសូមបងប្អូនជួយចុច follow page ក៏ដូចជាចុច subscribe channel ដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណសូមគោរពលា